ខ្ញុំសំរាប់សូមជម្រាបសួរបងប្អូនអូនខ្មែរជាទីស្រឡាញ់ទាំងអស់គ្នាមុននឹងលោកគឹមសុខាឲ្យរូបខ្ញុំសំរាប់ស៊ីស្វើបានធ្វើដំណើរមកដល់ទីនេះនេះគេបានទៅជួយឧស្សាហកម្មកាណាដាយើងបានទៅព្រៃវែងត្រែងអំពីមេនេះដើម្បីទៅប្រមុខពិធីបាំងសូជូនចំពោះក្រុមវិញ្ញាណខណ្ឌវីរៈកម្មករ5នាក់ដែលត្រូវគេបាញ់សម្លាប់នៅជុំវិញឆ្នាំនេះរុក្ខនេះគឺជារុក្ខកម្មករដែលត្រូវគេបាញ់សម្លាប់ដូច្នេះមុននឹងខ្ញុំបន្តការអធិប្បាយរបស់ខ្ញុំខ្ញុំសូមបងប្អូនទាំងអស់គ្នាមេត្តាស្មឹងស្មាតរយៈពេល1នាទីដើម្បីគ្រប់ដួងវិញ្ញាណខណ្ឌវរៈកម្មករដែលបានលះបង់ជីវិតដើម្បីបុព្វហេតុយុត្តិធម៌សង្គមយើងមិនត្រូវព្រិចទេត្រូវតែចងចាំមួយជីវិតឲ្យខ្មែរជំនាន់ក្រោយត្រូវចងចាំជារៀងរហូតរបស់កម្មករដ៏អង់អាចក្លាហានដែលបានចេញមុខតស៊ូដើម្បីទាមទារឲ្យបានឡើងប្រាក់ខែចំពោះកម្មករគ្រប់រូបនៅប្រទេសកម្ពុជាហើយជាដូចនេះសូមរំលឹកដល់វីរភាពនិងដួងវិញ្ញាណខណ្ឌរបស់កម្មករនិងមេសហជីពដែលត្រូវគេបាញ់សម្លាប់ក្នុងរយៈពេលកន្លងនេះតាំងពីឆ្នាំ2001មានលោកជាវិជាប្រធានសហជីពកម្មករនៃប្រជាជាតិកម្ពុជាត្រូវគេបាញ់សម្លាប់យ៉ាងឃោរឃៅជាទីបំផុតមានមេសហជីព2នាក់ទៀតត្រូវគេបាញ់សម្លាប់អញ្ចឹងដែររស់ស្រាប់រែកនិងហេវភីដូច្នេះកម្មករប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមិនភ្លេចគុណអ្នកដែលបានបូជាជីវិតដើម្បីអ្នកដែលបានមកដែរសម្រាប់ប្រជា